PSC កុំព្យូទ័រសូមស្វាគមន៍ក្រុមហ៊ុនយើងខ្ញុំមានលក់ដុំនិងលក់រាយនៅផលិតផលបច្ចេកវិទ្យាអេឡិចត្រូនិកទំនើបទំនើបនិងម៉ាកល្បីល្បីជាច្រើនប្រភេទដែលមានដូចជាកុំព្យូទ័រ laptop desktop ID card printer scanner projector monitor server speaker photocopy UPS និង accessories ជាច្រើនមុខទៀតលោកអ្នកអាចបង់រំលោះបាន 100% Eon Bank, Trade Bank និងស្ថាបនាដឹកជញ្ជូនគ្រប់ទីកន្លែងនិងគ្រប់ខេត្តក្រុងចង់បានផលិតផលគុណភាពខ្ពស់តម្លៃសមរម្យមាននៅ PSC Computer ដែលមានអាសយដ្ឋានផ្ទះលេខ 220D ផ្លូវ 184 កៅជាជិតសាលាបារាំងអាឡយ៉ង់ទល់មុខសាកលវិទ្យាល័យពុទ្ធសាសន៍PSC Computer ធានាគុណភាពនិងតម្លៃ។